អាឡាស្កាគឺជារដ្ឋដែលសម្បូរទៅដោយធនធានធម្មជាតិដែលរុស្ស៊ីលក់ទៅឲ្យសហរដ្ឋអាមេរិកកាលពី152ឆ្នាំមុនបានលើកឡើងអំពីរដ្ឋអាឡាស្កាអ្នកអានគ្រប់រូបប្រកាសជាស្គាល់ច្បាស់ភ្លាមថាជារដ្ឋមួយនៅក្នុងចំណោមរដ្ឋទាំង50របស់សហរដ្ឋអាមេរិកភាពងាយស្រួលនៅក្នុងការចងចាំរបស់មហាជនទូទៅព្រោះរដ្ឋមួយនេះមានទីតាំងនៅដាច់តែឯងនៅចុងភាគពាយ័ព្យដោយផ្ដាច់ចេញពីរដ្ឋផ្សេងផ្សេងដែលប្រមូលផ្ដុំគ្នានៅភាគខាងត្បូងប្រទេសកាណាដាខណៈដែលរដ្ឋអាឡាស្កាព័ន្ធទៅដោយមហាសមុទ្រអាតិចនិងស្ថិតនៅភាគខាងលិចនៃប្រទេសកាណាដាតែឯងនោះរដ្ឋអាឡាស្កាគឺជារដ្ឋធំបំផុតរបស់សហរដ្ឋអាមេរិកដែលមានផ្ទៃក្រឡាសរុបគឺ 1,717,856 គីឡូម៉ែត្រការ៉េនិងត្រូវរាប់បានរាប់បញ្ចូលនៅក្នុងរដ្ឋសហព័ន្ធទី49របស់សហរដ្ឋអាមេរិកនៅក្នុងឆ្នាំ1959បានរំលឹកឡើងពីរដ្ឋអាឡាស្កាអាឡាស្កាគឺជាដែនដីសម្បូរទៅដោយផ្ទាំងទឹកកកនិងភ្នំទឹកកកគណៈពីបុរាណកាលគឺជាវាត្រូវអ្នកវិទ្យាសាស្ត្រអះអាងថាមានផ្ទៃដីជាប់ទៅនឹងព្រំប្រទល់ប្រទេសរុស្ស៊ីសពថ្ងៃមានន័យថាជាផ្លូវសម្រាប់មនុស្សសម័យបុរាណនិងសត្វគ្រប់សពសារពាងកាយធ្វើដំណើរឆ្លងកាត់ទៅវិញទៅមករវាងទ្វីបអាមេរិកខាងជើងនិងទ្វីបអាស៊ីតែរាប់ពាន់ឆ្នាំមកដោយសារតែកំណើននៃនីវ៉ូទឹកសមុទ្រក៏បានធ្វើឲ្យតំបន់នេះបែកចេញពីគ្នាដោយសពថ្ងៃនេះដែនដីដ៏ធំមួយនេះដាក់ម្លើយគឺជាកម្មសិទ្ធិរបស់ចក្រភពហ្សារីអធិរាជគ្រប់គ្រងទឹកដីរុស្ស៊ីសពថ្ងៃនេះឯងពលគឺមិនមែនជាកម្មសិទ្ធិរបស់សហរដ្ឋអាមេរិកដោយសពថ្ងៃនេះនោះទេអំឡុងពេលពាក់កណ្ដាលសតវត្សគាត់ទី19ចក្រភពរុស្ស៊ីដែលមានចំនួនជាមួយនឹងពួកមហាអំណាចណានិគមអង់គ្លេសក៏បានឲ្យចក្រភពមួយនេះធ្លាក់ចុះអន់ថយជាពិសេសគឺខ្វះខាតសមត្ថភាពនៅក្នុងការគ្រប់គ្រងព្រមទាំងតម្រូវការចាយវាយថវិកានៅក្នុងការធ្វើសង្គ្រាមកើនឡើងផងនោះបង្កើតជាមូលហេតុចម្បងនៃស្ដេចដែលស្ដេចនៃចក្រភពហាស៊ីរួមមួយក៏រុស្ស៊ីគឺពលគឺអធិរាជអាឡេសានដឺទី2ដែលបានស្នើឲ្យសហរដ្ឋអាមេរិកធ្វើការចរចាទិញយកផ្ទៃដីរបស់ខ្លួនមួយនេះជារួមទៅដំណើរនៃការចរចាវាស់វែងនិងការស្នើសុំទាំងនោះគឺត្រូវបានលេចសញ្ញាដំបូងតាំងពីឆ្នាំ1858មកម្ល៉េះប៉ុន្តែដោយសារតែបញ្ហាសង្គ្រាមស៊ីវិលកើតឡើងនៅសហរដ្ឋអាមេរិកក៏បានអស់បន្លាយរហូតទៅដល់ឆ្នាំ1967ទីបំផុតនៅថ្ងៃទី30ខែមីនាទើបតំណាងទាំងសងខាងបានចុះហត្ថលេខាព្រមព្រៀងដោយសហរដ្ឋអាមេរិកមានលោកប្រធានាធិបតី Andrew Johnsonដែលជាអ្នកសញ្ញាទៅលើកិច្ចសន្យានៃការទិញនេះផ្ទាល់បើលើកឡើងអំពីតម្លៃវិញគ្រានោះរុស្ស៊ីទទួលបានពីសហរដ្ឋអាមេរិកគឺ 7.2 លានដុល្លារតាមការប៉ាន់ស្មានប្រមាណជា120លានជាងដុល្លារនាពេលបច្ចុប្បន្ននេះដរាប
តមកដល់បច្ចុប្បន្នប្រទេសរុស្ស៊ីតែងតែប្រារព្ធពិធីនៃការសោកស្ដាយនៅកំហុសរបស់ពួកគេមួយជារៀងរាល់ឆ្នាំពលគឺតែងតែធ្វើនៅថ្ងៃទី30មីនា152ឆ្នាំកន្លងផុតទៅហើយក្តីប្រជាជនរុស្ស៊ីតែនៅតែបន្តជេរស្ដីនៅកំហុសឆ្គងដ៏ធំនៅក្នុងប្រវត្តិសាស្ត្ររបស់ពួកគេនិងជាពិសេសគឺផ្ដោតទៅលើខ្សែស្រឡាយនៃចក្រភពហ្សារីតែម្ដងបច្ចុប្បន្ននេះអ៊ីរ៉ាត់អាឡាស្កាគឺជាកន្លែងប្រមូលផ្ដុំទៅដោយធនធានធម្មជាតិជាពិសេសទៅលើសម្បត្តិធនធានធម្មជាតិរ៉ែក្រោមដីនិងក្រោមសមុទ្រតែម្ដងដែលនៅក្នុងមួយឆ្នាំមួយឆ្នាំបានហុចផលឲ្យសហរដ្ឋអាមេរិករាប់លានដុល្លារហើយបើគិតតាំងពីមានការអភិវឌ្ឍបន្ថែមមកប្រៀបធៀបទៅនឹងលុយដែលបានចំណេញពីរុស្ស៊ីនាឆ្នាំ1967មកទល់បច្ចុប្បន្នសហរដ្ឋអាមេរិកបានចំណេញពីសម្បត្តិធម្មជាតិលើសពីការចំណាយនោះរាប់ពាន់ដងទៅហើយ